ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញពីវិធីសាស្ត្រកាត់សាំមែកខ្លីៗខ្ញុំធ្វើខ្លីឲ្យចង់បង្ហាញតែបង្ហាញឲ្យខ្លីឲ្យអ្នកទាំងអស់គ្នាចេះហ្មងហើយអានេះឧបករណ៍យើងកត្រៃកត្រៃអានេះសំរាប់កាត់អានេះពទាកតុយកពើអានេះខ្សាច់កឡជាប់មួយខ្សាច់បន្ទាប់មកអានេះជាកដងសម្រាប់ប្រមបក្របវាញ៉ែក្របញ៉ែ ហ្នឹងហើយជំរឿចាំទស្សនាតទៀតហើយបន្ទាប់មកយើងកាត់វាឲ្យខ្លីខ្លីញ៉ែហើយញ៉ែប្រហែលមើលមកឆ្អាមមកឆ្អាមមកឆ្អាមជាងមកឆ្អាមជាងមកហើយបន្ទាប់មកយើងសកវាញ៉ែតិចនេះសកវាញ៉ែមកកាត់ប្រហែលជាមួយក្នុងដៃឯងកាត់មកក្នុងដៃមកអញ្ចឹងណា ហើយបន្ទាប់មកយើងសោកចូលជាមួយពទាកតុយកពើសោកវាអញ្ចេះមកសោកវាអញ្ចេះមកហើយຕົករយៈពេលវា15ទៅ20នាទីយើងធ្វើអញ្ចឹងហើយយើងដើរទៅលេងណាសិនទៅហើយមកសធុះទៀតចាំយើងអឺមកធ្វើវាបន្តក៏បានដែរឬว่าយើងមានពេលចាំវាសិនទៅអញ្ចឹងណាហើយនេះដីខ្សាច់ដីខ្សាច់យើង អឺស្រោចទឹកឲ្យវាពេញទៅអឺឲ្យពេញឲ្យវាមកជោគណាវាមិនឲ្យពេញឲ្យពេញឲ្យវានេះហើយលំខូចទៅហើយហើយមែកមែកខ្ចីពេកអត់អត់យកធ្វើទេមែកខ្ចីពេកវាវាមិនទាន់ពេញវ័យអានោះប្រៀបដូចមិនទាន់ពេញវ័យយកតែអាល្មមល្មមទៅអាពណ៌យើងគេធ្វើមកអាចធ្វើមកអាចភាគរយតោះច្រើន ហើយខ្ញុំកំពុងតែធ្វើធ្វើហ្នឹងខ្ញុំហូបបាយកកសិនដែរ ទៅលេងបងប្អូនអើយទុកយ៉ាងសិនហើយបន្ទាប់មកយើងដាក់ចូលនៅក្នុងកឡអឺអឺដីខ្សាច់ដីខ្សាច់គ្រើមចឹងទៅហើយបន្ទាប់មកយើងក្របអានេះមកក្របបាច់ស្រោចទឹកវាទៀតទេ ហើយយើងមើល4 5ថ្ងៃក្រោយមកបើសិនជាយើងស្ងួតយើងថែមទឹកទៅហើយបើមិនស្ងួតទេអឺដាក់ហ្នឹងទៅហើយការដាក់ដាក់កន្លែងកម្ដៅបាន50%ឬ30 40%ហ្នឹងទៅបានហើយកុំដាក់ចំកម្ដៅ100%មកព្រោះដំណាំយើងគាត់ចាប់ទៅទេ ហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងបើសិនជាល្អយកធ្វើបន្តទៅបើមិនល្អទេក៏អត់ទៅបាច់យកហើយហើយអានេះយើងរក្សាបាននៅពូជពូជអឺមេបាដើមយើងធ្វើទៅវាបានពូជសុទ្ធហើយចេះមកជំនាញហ្នឹងយើងមិនបាច់ទិញពូជតាមគេលក់ម៉ូតូកង់3ឬក៏អឺកន្លែងគេលក់កូនឈើអីក៏បានដែរយើងសុំតែមែកគេមកបានដែរអរគុណច្រើនជំរាបលាអានេះខ្ញុំធ្វើសាមុនប៉ុន្តែគាត់តែធ្វើក្បួននឹងដូចគ្នាចង់ប្រាប់ថាអញ្ចឹងណាមែនធ្វើអត់បានផលហើយ